បាទជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំមកប្រាប់ពីរបៀបប្រើ option មួយនៅក្នុងឡាន Highlander ដែលបងប្អូនភាគច្រើនអត់ដែលប្រើវាទេខ្ញុំឃើញប៊ូតុងវាគឺខ្ញុំដើរទិញឡានច្រើនគឺនៅឃើញវាស្អាតធម្មតាភាគច្រើនអត់ដែលប្រើហ្មង option មួយហ្នឹងគឺឈ្មោះរបស់វាគឺ option cruise control អឺកន្លែងហ្នឹង option cruise control ហ្នឹងបានន័យថានៅពេលដែលយើងបើកផ្លូវឆ្ងាយឬក៏ផ្លូវលាតត្រង់បែបហ្នឹងយើងខ្ជិលជាន់ហ្គាជាប់ពេកកុំឲ្យវាចុកជើងអញ្ចឹងយើងអាចប្រើ option មួយហ្នឹងបានឲ្យវាបើកនៅល្បឿនថេណាមួយដែលយើងកំណត់ហ្មងល្បឿនគឺកំណត់បានត្រឹមល្បឿន40ឡើងអឺដើម្បីប្រើវាបានទីមួយយើងបើកប៊ូតុងនេះប៊ូតុងនៅខាងខាងចុងនេះយើងចុចវាមួយមកយើងនឹងឃើញភ្លើងអក្សរ cruise នៅខាងលើតាប្លូហ្នឹងហើយអញ្ចឹងបានន័យថា option មួយហ្នឹងវាបើកហើយក៏ប៉ុន្តែវាអត់ទាន់ set ល្បឿនណាមួយដែលយើងចង់បានទេអញ្ចឹងនៅពេលដែលយើងបើកដល់ល្បឿនឧទាហរណ៍នេះល្បឿន80អញ្ចឹងយើងចង់ set វាគឺយើងកាច់ប៊ូតុងនេះមកក្រោមមួយកាច់ប៊ូតុងនេះមកក្រោមហ្នឹងយើងដកជើងមកវាល្បឿនវាថេប៉ុណ្ណឹងហ្មងប៉ុន្តែ option ហ្នឹងយើងប្រើតែនៅកន្លែងផ្លូវទលាយបានហើយដោយសារផ្លូវចង្អៀតវាអាចមានគ្រោះថ្នាក់អញ្ចឹងវាយើងប្រើអត់ទាន់ច្បាស់ហើយបើសិនជាយើងចង់បន្ថែមល្បឿនយើងចង់បន្ថែមល្បឿនដោយមិនបាច់ជាន់ហ្វ្រាំងឲ្យជើងនេះយើងលើកវាឡើងមកលើលើកវាឡើងមកលើដូចយើងជាន់ហ្គាដែរវាថែមល្បឿនប៉ុណ្ណឹងហើយបើវាលឿនល្មមហើយយើងចង់បានល្បឿនប៉ុណ្ណឹងទេយើងកាច់មកក្រោមមួយទៀតដើម្បី set ល្បឿនហ្នឹង OK ឥឡូវវាបើកទៅខ្លួនឯងខ្ញុំអត់មានបានជាន់ហ្គាទេជើងខ្ញុំនេះអរគុណបងប្អូន។